អត់ប្រាប់អាត្មាពីថ្ងៃប្រាប់ទៅអាត្មាឲ្យគេសេរីមេត្រូដល់អញ្ចឹងសេរីអត់តាន់ញញុំមេត្រូបានតែខ្ញុំបាក់ហែងបើតើណាក៏លឺល្អណាស់ចាំមើលចាំអាត្មាសេរីឲ្យយកមេត្រូឆានដាក់មួយទៀតអីHello, Moiti. Hello. បសុំអនុមោទនីខ្ញុំស្ដាប់បន្តិចទៅព្រោះមិនច្រើននេះមកសម្ដែងបន្តិចទេព្រោះភាសាខ្ញុំនៅលើសាលាឬអត់ទាន់បានសូត្រមន្តអញ្ចឹងមិនយូរមានប្រូក្រាមខ្ញុំនេះបាសក់លីហើយព្រោះអ្នកមកធោរតនតយសៈវន្តិមិទូព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមអមសកាក្រាបថ្វាយបង្គំចំពោះព្រះជុំ៣នៃព្រះត្រៃរតមានពុទ្ធរតនៈឆៃគឺព្រះសម្មាសម្ពុទ្ធមានធម្មរតនៈកៅគឺព្រះធម៌មានព្រះសង្ឃរតនៈកៅគឺព្រះសង្ឃក្នុងបណ្ដាកៅទាំងឡាយ៣នេះមានគុណានុភាពខ្លាំងក្លាជាជាងកៅដែលមាននៅក្នុងលោកមានតម្លៃថ្លៃជាងកៅដែលមាននៅក្នុងលោកមិនអាចកាត់ថ្លៃបានខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដូចយ៉ាងត្រៃលែងទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំពូសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាខ្ញុំបកករណាសូមនមស្ការដោយសេចក្តីគោរពសូមធ្វើការនមស្ការចំពោះព្រះគ្រូចៅអធិការវត្តបន្ទាយដីដែលមានព្រះវត្តមាននៅក្នុងអារាមបន្ទាយដីនេះសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាថេរៈធ្វើសេចក្តីរាប់អានចំពោះព្រះអនុថេរៈគ្រប់ព្រះអង្គផងចម្រើនពរដល់ញោមញាតជាពុទ្ធបរិស័ទទាំងឡាយដែលបានបកត្រង់ក្រាបស្ដាប់នៅព្រះធម៌ទេសនាក្នុងឱកាសវេលាគ្រានេះអ្នកផ្ដើមបុណ្យរួមមានលោកលីតុងត្រូវជាបងនៃសពអ្នកស្រីអេងគាត្រូវជាភរិយានៃសពអ្នកស្រីយឹមវ៉ាន់លីត្រូវជាប្អូននៃសពអ្នកស្រីយឹមវ៉ាន់ណៃត្រូវជាប្អូននៃសពអ្នកស្រីយឹមវ៉ាន់នីត្រូវជាប្អូននៃសពលោកលីងីត្រូវជាប្អូននៃសពអ្នកស្រីយឹមស្រីលៀបនិងស្វាមីត្រូវជាកូននៃសពអ្នកស្រីយឹមស្រីលក្ខនិងស្វាមីត្រូវជាកូននៃសព
លោកយឹមហុងនិងភរិយាត្រូវជាកូននៃសពកញ្ញាយឹមហៀងត្រូវជាកូននៃសពអ្នកទាំងអស់គ្នានេះដែលបានប្រារព្ធនៅក្នុងពិធីបុណ្យ7ថ្ងៃនិង100ថ្ងៃបន្តកុសលផលបុណ្យជូនលោកឪពុកជូនស្វាមីព្រមទាំងបងដែលមានឈ្មោះថាលីហាវដែលបានធ្វើមរណកាលទៅក្នុងបច្ចុប្បន្នអាយុ74ឆ្នាំចិត្តដល់អាយុខៃញាតិញោមអាយុខៃ75ឥឡូវយើងបន្តិចទៀតនឹងខៃចុះមួយឆ្នាំទៀតណាអញ្ចឹងមនុស្សយើងចេះតែរំកិលទៅមុខបន្តិចម្ដងបន្តិចម្ដងហើយញាតិញោមអឺមិនបានទេណាញាតិញោមអស់បានន័យថាអាយុយើង70យើងមិនបានចិត្តទេណាយើងអស់ចិត្តហើយបើលុយមួយលានយើងចាយអស់70ម៉ឺនហើយនៅសល់តែ30ម៉ឺនទៀតគឺអស់ហើយញាតិញោមហ្នឹងហើយគឺអស់ហើយអញ្ចឹងធ្វើម៉េចដើម្បីកុំឲ្យអស់ថាធ្វើយ៉ាងម៉េចក៏ដោយក៏នៅតែអស់ដែរប៉ុន្តែយើងសាងនៅអវ័យតែជាបុណ្យថ្មីបានន័យថាបុណ្យចាស់ហ្នឹងវាអស់ហើយយើងសាងនៅបុណ្យថ្មីបុណ្យថ្មីហ្នឹងយ៉ាងម៉េចថាបុណ្យថ្មីហ្នឹងយើងធ្វើរួយរួយចឹងទៅមានការសិក្សារៀនសូត្រនៅព្រះធម៌ខ្លះទៅបានស្ដាប់នៅព្រះធម៌ខ្លះទៅឬក៏បានថ្វាយបង្គំនមស្ការគុណព្រះរតនត្រ័យទាំង3មានគុណព្រះពុទ្ធមានគុណព្រះធម៌មានគុណព្រះសង្ឃអីចឹងទៅចម្រើនបុណ្យកុសលនឹងរួយរួយរមែងបានបុណ្យនឹងរួយរួយយើងធ្វើបាបញឹកបានបាបញឹកធ្វើបាបញយបានបាបញយធ្វើបុណ្យញឹកបានបុណ្យញឹកធ្វើបុណ្យញយបានបុណ្យញយហ្នឹងក៏ពុទ្ធព្រះអង្គសំដែងអញ្ចឹងកិច្ចដែលត្រូវធ្វើនឹងក៏មានច្រើនដែរពីព្រោះថាអត្តភាពរបស់យើងម្នាក់ម្នាក់ចា៎មិនមែននៅតែមនុស្សអញ្ចឹងរហូតទេញាតិញោមបន្តិចដូរពីមនុស្សទៅសត្វបន្តិចដូរពីសត្វទៅមនុស្សមិនថាតែញាតិញោមទេសំបីតែព្រះសម្មាសម្ពុទ្ធហ្នឹងក៏ព្រះអង្គទ្រង់យល់យកកំណត់កើតជាសត្វទេរិឆានមិនព្រះអង្គកើតជាមនុស្សរហូតឯណាញាតិញោមព្រះអង្គកើតជាមេមរឹកព្រះអង្គកើតជាសត្វគោប៉ុន្តែព្រះអង្គកើតជាសត្វទុនសាយប៉ុន្តែព្រះអង្គកើតជាណាក៏ដោយក៏ព្រះអង្គសាងនូវគុណធម៌ហ្នឹងគឺល្អណាស់ញាតិញោមព្រះអង្គសាងនូវគុណធម៌ហ្នឹងគឺល្អណាស់និងទោះបីព្រះអង្គកើតជាអីក៏ដោយព្រះអង្គសាងនូវគុណធម៌ថាដើម្បីអីដើម្បីឲ្យបានត្រាស់ដឹងជាពុទ្ធចុះហេតុអីបានជាចាំបាច់ឲ្យបានត្រាស់ដឹងជាពុទ្ធថាមកពីអនិច្ចសត្វលោកបើពុទ្ធព្រះអង្គមិនប្រាថ្នាដើម្បីឲ្យបានត្រាស់ដឹងជាពុទ្ធទេព្រះអង្គប្រិទ្ធនិព្វានតែមួយអង្គឯងក៏បានដែរកាលដែលនៅសម័យកាលដែលព្រះអង្គយល់យកកំណត់កើតជាសមេធតបោះនោះញាតិញោមមានចាំទេដែលយកខ្លួននឹងរងឲ្យពពុទ្ធពពុទ្ធអីពពុទ្ធទីបង្កទីបង្កព្រមទាំងសាវក500នោះញាតិញោមឆ្លងការពិតបើសិនជាពពុទ្ធចង់ប្រិយនិព្វានក៏បានដែរពេលពេលសម័យនោះនោះប៉ុន្តែព្រះអង្គអត់ព្រះនិព្វាននេះបានន័យថាព្រះអង្គចង់ឲ្យបានត្រាស់ដឹងជាពុទ្ធ
ដើម្បីស្រោចស្រង់នៅសัตว์លោកនឹងទឹកចិត្តរបស់ពពុទ្ធទូយ៉ាងនេះឯងញាតិញោមអាណិតសัตว์លោកជាធំឥតមានទឹកខ្វល់ខ្វាយរឿងអីក្រៅទៅអំពីរឿងកសាងបារមីឲ្យបានត្រាស់ដឹងជាពពុទ្ធនឹងទេញាតិញោមញាតិញោមក៏បីពិចារណាហើយខំប្រឹងធ្វើបុណ្យឲ្យរួយរួយញាតិញោមណាខំប្រឹងធ្វើបុណ្យឲ្យរួយរួយទៅជីវិតមនុស្សយើងខ្លីណាស់អត់វែងទេនឹងឲ្យខ្លីណាស់កុំគិតថាមានប្រមាណវែងគឺអត់ទេមានប្រមាណខ្លីណាស់ក៏បីសន្សំបុណ្យឲ្យរួយរួយជួបអ្នកមានសិលគោរពឱនលំទោនថ្វាយបង្គំចំពោះអ្នកមានសិលយ៉ាងទៅបានអានិសង្ឃខ្លាំងណាស់ញាតិញោមមួយទៀតកុំប្រមាថប្រមាថនឹងអត់បានទេជាពិសេសប្រមាថចំពោះអ្នកមានសិលហ្នឹងគឺអត់បានទេបាបធ្ងន់ណាស់ញាតិញោមជួនកាលអាចឲ្យផលក្នុងបច្ចុប្បន្នជាតិនេះក៏មានដែរដូចសោរយៈព្រាមនោះសោរយៈព្រាមហ្នឹងដែលឃើញភិក្ខុមួយអង្គហ្នឹងលួចចង់ស្រឡាញ់ភិក្ខុមួយអង្គហ្នឹងហ្នឹងហើយព្រះកច្ចាយនៈនោះណាហើយលោកមានរូបស្អាតណាស់ញាតិញោមស្អាតអញ្ចឹងបានថាអត្តភាពរបស់យើងផ្ដោះដូររហូតមិននៅតែប្រុសរហូតទេដល់តែឃើញលោកស្អាតទាំងទៅប្រមាថថាប្រពន្ធអញក៏បានស្អាតដូចលោកអញ្ចឹងនឹងមិនទេយកមិនស្អាតដូចលោកសោះបើមានចិត្តប៉ុណ្ណឹងញាតិញោមខ្លាចទៅជាមនុស្សស្រីតាមពិតខ្លួនឯងជាប្រុសសោះហ្នឹងសោរិយសភ័យដល់ពេលចឹងទៅខ្មាស់គេពេកខ្លួនឯងធ្លាប់ជាមនុស្សប្រុសទៅជាមនុស្សស្រីក៏ទៅនៅឯភូមិឆ្ងាយពីគេចឹងទៅដល់ពេលទៅនៅឆ្ងាយមានប្តីមានអីធម្មតាញាតិញោមគិតមើលមានប្តីមានអីបានកូនដល់12ទៀតមានកូនមានអីទៀតដល់ចាយដនអីមានមិត្តភក្តិតរស៊ីដល់ទៅឃើញសោរិយសភ័យគិតថានេះដូចជាសោរិយសភ័យខ្ញុំនឹងឯងសោរិយសភ័យហ៎ចុះអ្នកឯងមុនជាមនុស្សប្រុសចុះហេតុអីបានចិត្តអ្នកឯងជាមនុស្សស្រីថាខ្ញុំមានសេចក្តីប្រមាថប្រមាថយ៉ាងម៉េចថាខ្ញុំឃើញព្រះកច្ចាយនៈហ្នឹងគឺមានសេចក្តីប្រមាថចំពោះភរិយារបស់ខ្ញុំថាបើសិនជាខ្ញុំបើសិនប្រពន្ធខ្ញុំបានស្អាតដូចលោកនឹងសុខសប្បាយចិត្តយ៉ាងម៉េចទេនឹងយ៉ាងណាទេនឹងដល់ចឹងទៅក៏ដោយអំណាចហើយលោកជាព្រះអរហន្តញាតិញោមនឹងឯងជាព្រះអរហន្តដល់អញ្ចឹងទៅបានសម្លាញ់នឹងប្រាប់ថាអីអ្នកឯងអត់បានទេទៅវិញទៅសុំទោសលោកវិញទៅថ្វាយគុំសុំខមាទោសលោកវិញថាខ្ញុំបានជាខុសហើយសុំខមាទោសដល់ពេលទៅនោះក៏ថ្វាយគុំលោកសុំខមាទោសសុំអីអញ្ចឹងទៅថាមានចិត្តស្រឡាញ់លោកម្ចាស់បានជាថ្លៃខ្លួនទៅជាមនុស្សស្រីហើយមានប្តីមានអីធម្មតាអីអញ្ចឹងទៅដល់លោកថាអញ្ចឹងលោកក៏អត់មានជាទុះយកបីអីទេគ្រាន់ថ្លៃគុំសុំទុះខ្លាយទៅជាមនុស្សប្រុសវិញទៅញាតិញោមឃើញហ៎អញ្ចឹងបានន័យថាអត្តភាពយើងនឹងបដូររហូតមិនបានន័យថាយើងស្រីនឹងនៅតែស្រីរហូតមែនទេញាតិញោមចង់ប្រាថ្នាឲ្យបានត្រាស់ដឹងជាពុទ្ធក៏បានដែរអាស្រ័យនៅលើបុណ្យនេះញាតិញោមហ្នឹងអាស្រ័យនៅលើបុណ្យនេះបើយើងមានបុណ្យខ្លាំងអាហ្នឹងយើងប្រាថ្នាយ៉ាងម៉េចក៏បានដែរវាអត់ខុសអីពីយើងមានលុយច្រើនទេញាតិញោមឧទាហរណ៍តែយើងចង់ទៅផ្សារយើងមានលុយ100,000 ដុល្លារអញ្ចឹងចុះ
យើងចង់ទិញឡានក៏បានយើងចង់ទិញម៉ូតូថ្មីក៏បានយើងចង់ទិញខ្សែកខ្សែដៃក៏បានអាហ្នឹងចឹងប៉ុន្តែបើយើងអត់មានលុយទៅផ្សារមានត្រឹមតែ100ដុល្លារយើងចង់ទិញឡានទិញមិនបានទៀតញោមអាហ្នឹងខុសគ្នាអញ្ចឹងណាមិនបានន័យថាចេះតែប្រាថ្នាបានប្រាថ្នាបានមែនទេហ្នឹងហើយមែនទេប្រាថ្នាហ្នឹងក៏តែយើងមានបុណ្យខ្ពស់ដែរអញ្ចឹងបានថាខំប្រឹងសន្សំទៅញាតិញោមអត្តភាពរបស់យើងមិននៅជាមនុស្សចឹងរហូតទេព្រះអង្គសម្ដែងថាមនុស្សនោះវាមានច្រើនវាមានមនុស្សសមនុស្សសោមនុស្សសតិវោមនុស្សសតិរិឆានោមនុស្សសពេតោមនុស្សនេរៈយិកោមានច្រើនណាស់ញាតិញោមដឹងហើយមានច្រើនណាស់ពេលខ្លះយើងកើតជាមនុស្សមែនប៉ុន្តែយើងអត់បានប្រព្រឹត្តធម៌ជាមនុស្សនឹងក៏មិនមែនមនុស្សដែរព្រះអង្គថាខ្លួនជាមនុស្សប៉ុន្តែប្រព្រឹត្តធម៌ជាតិរិឆានដូចមើលងាយមេត្តាបៃតាហើយមានកូនខ្លះហ្នឹងដល់ថ្នាក់ច្បាច់កម៉ែឪទៀតក៏មានដែរអាហ្នឹងគេហៅថាកូនអីមានញោមកូនតិរិឆានអត់ស្គាល់គុណម៉ែអត់ស្គាល់គុណឪទេហើយបើកូនណាសម្លាប់ម៉ែឪអាហ្នឹងគឺមនុស្សសនេរយិកោអាហ្នឹងខ្លួនជាមនុស្សប៉ុន្តែចិត្តហ្នឹងគឺជានរកមិនតាន់ទាំងស្លាប់ផងត្រូវគេចាប់ដាក់ខ្នោះត្រូវគេវាយត្រូវគេដំត្រូវគេច្រំត្រូវគេធាក់ត្រូវគេទាក់ត្រូវគេទំត្រូវគេបលះគេបលាត់នៅក្នុងគុកនឹងជួនកាលទៅវេទនានៅក្នុងគុកនឹងហើយស្លាប់នៅក្នុងគុកធ្លាក់ទៅក្នុងនរកទៀតអត់អាចគិតរួចទេញាតិញោមគេហៅថាខ្លួនជាមនុស្សប៉ុន្តែចិត្តជានរកគឺសម្លាប់ម៉ែឪឯងប៉ុន្តែបើថាអត់បានសម្លាប់ទេត្រឹមតែធ្វើទុកបុកម្នេញអាហ្នឹងគេហៅថាខ្លួនជាមនុស្សប៉ុន្តែចិត្តចិត្តរិឆានអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយត្រូវស្ដាយទាំងអស់គ្នាញាតិញោមណាត្រូវស្ដាយទាំងអស់គ្នាថាម៉េចហើយលោកម្ចាស់អូនសំអន់ប្រាប់ថាស្ដាយយ៉ាងម៉េចចាំតពីអាត្មាថាស្ដាយយើងបានកើតជាមនុស្សហើយប៉ុន្តែអាត្មាអាចអត់បានប្រព្រឹត្តធម៌ជាមនុស្សអាហ្នឹងគួរឲ្យស្ដាយណាញាតិញោមដល់តពេលស្លាប់ពឹកអត់មានធម៌ជាមនុស្សមានធម៌ជាប្រែតស្លាប់ទៅទៅកើតជាប្រែតញាតិញោមដើមហេតុថាមកពីអីថាមកអត់មកអំពីអត់មានធម៌ជាមនុស្សហើយធម៌ជាមនុស្សស្អីគេញាតិញោមសិល5យើងមានតែសិល5នោះគឺអស្ចារ្យហើយញាតិញោមហ្នឹងហើយមានតែសិល5នោះគឺអស្ចារ្យហើយមិនបាច់ចាំបាច់ទៅប្រាថ្នាថាអូខ្ញុំចង់មានឡានលុយស៊ីស500ចិត្តខ្ញុំចង់មានឡានលុយស៊ី300ចិត្តខ្ញុំចង់មានយន្តហោះខ្ញុំមានចង់ផ្ទះធំដូចគាត់លោកដូចគាត់លោកអ្នកគេបងឲ្យលុយគេគប់មានវាដូចគាត់លោកហ្នឹងហើយបើអញ្ចឹងបានថាមិនចាំបាច់ប្រាថ្នាអីពេកទេញាតិញោមពេលខ្លះយើងប្រាថ្នាឲ្យហួសព្រំដែនពេកអាហ្នឹងវានាំឲ្យទុកវិញតែញាតិញោមផងសំដែងថាម៉េចជាប់ចំពាក់កាន់តែខ្លាំងកើតទុកកាន់តែខ្លាំងហើយបើយើងអត់សូវជាប់ចំពាក់ទេគឺអត់សូវកើតទុកទេស្ដាប់ពីអាត្មាហើយយកទៅពិចារណាញាតិញោមតែបានយូរតែខ្លីប៉ុន្តែខ្លឹមអត់មាននិយាយលេងសើចច្រើនឥឡូវទេយកទេយកហ្មងមួយថ្ងៃនេះទេរហូតទេចង់ធ្លាក់សួតឥឡូវនេះទៅសឹមដែរលោកទេជួនកាលទៅជួនកាលដកដង្ហើមអត់ចង់ដល់គ្នាទៀតពេលខ្លះហ្នឹងហើយហើយមួយថ្ងៃទៅមករោងសោះហ្នឹងញាតិញោមពេលថ្ងៃហ្នឹងពីរោងអាហ្នឹងពីកន្លែងព្រឹកមិញមករោងឥឡូវមករោងទៀតហើយស្អែកនឹងរួតទេទៀតទេរហូតទេងាប់ចោលញាតិញោមទេតួដាច់ខ្យល់អឺ
ចឹងបានថាញាតិញោមត្រូវពិចារណាទាំងអស់គ្នាអញ្ចឹងត្រូវដឹងគុណឪពុកម្ដាយទាំងអស់គ្នាប៉ុន្តែអាត្មាគិតថាញាតិញោមដឹងហើយនឹងឲ្យបានជាខំប្រឹងធ្វើគុណតបចំពោះលោកឪពុកតបចំពោះស្វាមីហ្នឹងហើយកូនប្រុសស្រីទាំងឡាយក៏បីជ្រាបថាយើងមិនបាច់មានអីច្រើនទេហ្នឹងហើយថ្ងៃហ្នឹងអធិកធមណាស់ហ្នឹងហើយអធិកធមណាស់បានប្រព្រឹត្តធ្វើគុណតបចំពោះលោកឪពុកតបចំពោះស្វាមីនេះហើយការដែលយើងតបនេះគេហៅថាតបគុណទោះបីជាគាត់បានស្លាប់បាត់បង់ជីវិតទៅពិតមែនប៉ុន្តែគុណធម៌របស់គាត់ជាលោកឪពុករបស់យើងជាស្វាមីដ៏ល្អរបស់យើងយើងត្រូវដឹងគុណចំពោះគាត់ណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយចឹងបានប្រពុតព្រះអង្គសម្ដែងថាបុគ្គលដែលបានស្លាប់ទៅបើយើងចង់ធ្វើបុណ្យឧទ្ទិសទៅឲ្យវាតាល់តែយើងនឹងត្រូវធ្វើបុណ្យប្រកបដោយអង្គ3អានេះយើងចូលលក្ខណៈនិយាយអំពីតក្កណានុពទានបន្តិចញាតិញោមពុទ្ធបរិស័ទទាំងឡាយយើងធ្វើគុណចំពោះគាត់មិនបាច់ចាំបាច់ច្រើនទេបើអត់ណាបាយមួយស្រាក់ក៏បានដែរបើអត់ណាប៉ុន្តែអត់ទេញាតិញោមថ្ងៃនេះបានធ្វើអធិកធមណាបើសិនមិញក៏អធិកធមមកថ្ងៃនេះអធិកធមទៀតញាតិញោមនៅធ្វើចំពោះគាត់ចុះហេតុអីចាំបាច់ធ្វើតាមមកពីគាត់នឹងជាស្វាមីល្អជាឪពុកជាឪពុកដ៏ល្អរបស់កូនបានខំប្រឹងធ្វើហើយការដឹងគុណឪពុកម្ដាយនេះញាតិញោមណាតិចថាអត់ប្រយោជន៍មែនទេធ្វើញាតិញោមនឹងឲ្យធ្វើចំពោះគាត់ទោះបីគ្មានអ្នកណាដឹងកូនខ្លះធ្វើចាំបាច់តែគេដឹងអាមបាច់គេដឹងទេញាតិញោមធ្វើគុណចំពោះឪពុកម្ដាយមិនបាច់ចាំបាច់អ្នកណាដឹងទេអ្នកខ្លះធ្វើយកមុខកតញ្ញូយកមុខអត់សូវបានបុណ្យនេះញាតិញោមខ្លះតលគេមកជុំគ្នាបានធ្វើឯងថ្វាយអង្គមម៉ែឪជួនកាលទៅគាត់អាចារ្យប្រាប់ទៀតបានថ្វាយអង្គមម៉ែឪតលគេប្រាប់ទៀតមិនបាច់ចាំបាច់ធ្វើអញ្ចឹងទេញញុំថ្វាយអង្គមគាត់រាល់ថ្ងៃមិនបាច់ចាំបាច់ខ្លាចទេអ្នកដតីលើកដៃថ្វាយអង្គមបានដល់តម៉ែឪឯងលើកដៃថ្វាយអង្គមអត់បានអាកន្លែងនឹងមួយអាត្មាទទួលយកអត់បានទេហ្នឹងហើយកាលមុនអាត្មានៅសាមណេរប៉ះអាត្មាអត់ដឹងឲ្យទៅជូនអីម៉ែឪថ្វាយអង្គមគាត់ដល់តែពេលរៀនវិន័យទៅដឹងអូអត់កើតទេអានឹងអាត្មាជាប្រសងធំបើអាត្មាជាប្រសងកាលនោះពុះបានមកភាសាកុំឲ្យចាញ់លោកនេះញញោមក្រមើលប៉ុន្តែចិត្តអត់ក្រទេហ្នឹងហើយក្រមើលប៉ុន្តែពាក់លុយគេបើចឹងបានថាចង់ក្រានបើញញោមពុទ្ធបរិស័ទទាំងឡាយថាខំប្រឹងធ្វើទៅហើយចំពោះគុណលោកឪពុកអ្នកម្ដាយនេះមិនបាច់ចង់បាច់ថាអូយកលោកឪពុកទៅណាយកលោកម្ដាយទៅណាមិនបាច់ទេញាតិញោមមកសំរុំចឹងទៅបានហើយហើយរឿងបានមិនបាននោះមិនមែនបានតែអូតលទៅដំកងកើគាត់ពុះពេកមែនទេសម័យព្រះមានកូនបើកូនស្លាប់ឪពុកចឹងយកឪពុកទៅកប់យកម្ដាយទៅកប់អត់មានដល់ពេលអត់មានចឹងទៅក្រដល់ទៅពេលក្រយកឪពុកនឹងទៅកប់នៅក្រុមគំនើគេហៅថាគំនើអាចកបីអាចកូននៅមុខផ្ទះហ្នឹងគឺមានគំនើអាចកបីអាចកូនដល់ទៅពេលយកឪពុកម្ដាយទៅកប់នៅអាគំនើអាចកបីអាចកូនហ្នឹងពេលព្រឹកថ្វាយអង្គមល្ងាចថ្វាយអង្គមអាត្មានិយាយចូលដល់កន្លែងហ្នឹងចូលដល់កន្លែងយើងធ្វើគុណចំពោះម៉ែឪហ្នឹងបាច់ចាំបាច់ណាដឹងទេព្រឹកថ្វាយអង្គមល្ងាចថ្វាយអង្គមអត់ធូបអីចឹងទៅថ្វាយអង្គមដឹកដល់គុណគាត់ឯងទៅថាអត់មានទេមិនបាច់អត់ធូបអត់អីទេថ្វាយទៅអង្គម
គាត់ទៅថ្វាយដង្គមភ្នោហ្នឹងទៅនៅកលឹកដល់គាត់ទៅអត់មានតបាយមកស្រាក់ទៅជូនចំពោះអ្នកមានសិលអត់ទឹះដល់គាត់ទៅអាហ្នឹងក៏បានដែរចៃដន្យនេះឪពុកម្ដាយហ្នឹងទៅកោតជាទេវតាញាតិញោមកោតជាទេវតាតាមថែរសាកូននឹងរហូតតាំងពីកូននឹងក្រមកខេតពូសັດនឹងក្រយើងគេញាតិញោមអត់មានស្អីសោះផ្ទះសិតតែអាចគូហើយតែកន្លែងទៅចុះសពឪពុកម្ដាយអត់បានដល់តែពេលដឹងគុណឪពុកម្ដាយថ្វាយគុំឪពុកព្រឹកថ្វាយគុំឪពុកល្ងាចថ្វាយគុំសពម្ដាយព្រឹកថ្វាយគុំសពម្ដាយល្ងាចមួយថ្ងៃថ្វាយគុំ3ដងព្រឹកថ្ងៃល្ងាចអត់មានខាងហើយឪពុកម្ដាយនឹងស្លាប់ទៅទៅកោតទេវតាតាមថែរសាកូននឹងរហូតហ្នឹងហើយដល់តែពេលមានណារោស៊ីទៅចេះតែមានទៅមានទៅមានទៅមានដាច់គេមកពូសັດទាំងអស់នេះតែមកនិយាយលេងនេះសម័យព្រះទេញាតិញោមមានជាងគេទាំងអស់ដល់តែពេលមានជាងគេអាផ្ទះក្បែរខាងវាចំណែនដល់តែពេលចំណែនគិតថាអូកូននឹងមកពីថ្វាយគុំដឹងគុណឪពុកម្ដាយនឹងហើយបានខកបានមានបានដល់ពេលអញ្ចឹងចំណែនឃើញញាតិញោមមនុស្សយើងមិនប្រកាសថាមានហើយសុខសាន្តទេណាមានគេចំណែនមានគេឈ្នាននេះដល់តែអ្នកចំណែនហ្នឹងមកប្រាប់ថាអ្នកឯងបើសិនជាយើឪពុកម្ដាយអ្នកឯងហ្នឹងទៅបូទៅកប់លើភ្នំអោយរត់ទៅខ្ពស់ណាយរស់ស៊ីរត់ទៅមានជាងនឹងទៀតកូនហ្នឹងចាញ់បោកគេញាតិញោមមកទៅរៀនមិនសូវបានរៀនសូត្រអីផងចាញ់បោកគេក៏ឲ្យគេគាស់សពភ្នូលឪពុកម្ដាយហ្នឹងយកទៅកប់លើភ្នំនោះញាតិញោមហើយលើភ្នំជួនកាលមួយឆ្នាំតន់តើអត់ម្ដងផងជួនកាលពេលខ្លះតើទៅលេងដើរលេងឯណេះឯណោះទៅបានតែឃើញអូឪពុកម្ដាយអញកប់នៅលើភ្នំនោះអញទៅលេងតិចសិនជួនកាល5ឆ្នាំបានតែអត់ម្ដងញ៉ាដល់ទៅពេលអញ្ចឹងមានណាញាតិញោមឪពុកម្ដាយទៅតើទេវតាលេងថែរសាទៅញាតិញោមដល់ទៅពេលលេងដឹងគុណលេងថ្វាយគុំលេងអីលេងនឹកលេងនេះទេវតាគេលេងនឹកដែរឃើញឯងអញ្ចឹងបានន័យថាកូនណាដែលដឹងគុណឪពុកម្ដាយនឹងទេវតានឹងគឺគេតាមថែរសារាល់ថ្ងៃតាមថែរសារហូតមិនបានន័យថាទេវតានឹងយកមាសមកឲ្យមែនទេគេតាមថែរសានឹងបានន័យថាយើងរកអីទៅវាចេះតែកាក់កោបទៅណាដល់ផ្លូវទឹកមិនលិចកណូតដល់ផ្លូវគោកនឹងគ្រោះថ្នាក់ចរាចរណ៍រើស៊ីទៅចេះតែមានបានកលការវាគុំតិចតិចុំរោអីក៏បាននឹងរោអីបាននឹងទេវតាតាមបីបាច់ថែរសាអានឹងទេវតាថែរសាកូនណាដឹងគុណម៉ែឪខ្លួនឯងហើយដល់ទៅពេលអត់ដឹងញាតិញោមយូយូទេវតានឹងលើកថែរសាទៅរោស៊ីនឹងចិត្តទៅធ្លាក់ដូចគេហៅថាទឹកស្រកអញ្ចឹងតាំងពីមានជាងគេមកពោសັດយូយូក្រវិញអានឹងដោយសារយកសពឪពុកម្ដាយទៅកប់លើភ្នំលែងដឹងគុណឪពុកម្ដាយឃើញញាតិញោមអញ្ចឹងខុសគ្នាណាស្ដាប់ឲ្យច្បាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយមិនថ្មាចិត្តទៅនិយាយលេងទេហ្នឹងហើយស្ដាប់ឲ្យច្បាស់ហើយត្រូវស្មោះត្រង់ជាមួយគ្នានឹងគ្នាអាហ្នឹងក៏រើស៊ីមានបានដែរហ្នឹងអ្នកមានដឹងគុណអញ្ចឹងយើងដឹងគុណឪពុកថ្ងៃនេះដឹងគុណស្វាមីថ្ងៃនេះគឺជាការល្អសម្រាប់យើងទាំងអស់គ្នាពុទ្ធព្រះអង្គសម្ដែងថាបុគ្គលណាដឹងគុណមាតាបិតាបុគ្គលនោះនឹងចម្រើនតែបុគ្គលណាមើលងាយមានដាវេដាបុគ្គលនោះវិនាសគ្នាញញុំហ្នឹងហើយបរាមវៈសូត្រក៏មានសម្ដែងដែរព្រឹមនេះមកសូត្រក៏សូត្រម្ដងឯងព្រោះមិនផត់នោះសូត្រនោះសូត្រតាំងពីម៉ោង5រហូតដល់ពីម៉ោង4កន្លះសូត្ររហូតទល់ម៉ោង6សូត្រមួយម៉ោងកន្លះគ្មានបានមករៀលសោះ
ម្នាក់ឯងឲ្យគុតមានយុទ្ធលោមណាមកជួយសូត្រមានឆ្លងឆ្លើយទេម្នាក់ឯងឲ្យសុតទេវតាក៏ខ្លួនឯងព្រះអង្គក៏ខ្លួនឯងហ្នឹងហើយសូត្រចប់កលេសក្រោយកុំឲ្យមានមនុស្សម្នាក់អ្នកឯងតាំងពីម៉ោង4មកយកញោមមកកំសត់ណាចង់និយាយតែនិយាយចេះសំស្របទឹកទៅណាចឹងបានថាពិបាកណាស់យកញោមចឹងត្រូវពិចារណាថាយើងដឹងគុណឪពុកម្ដាយនេះជាការល្អណាស់ទេវតាតាមបាច់បាច់ថែរក្សាហ្នឹងបើយើងមានបុណ្យរាល់ថ្ងៃនេះយើងមានបុណ្យហើយបានកើតមកជាមនុស្សនេះយកញោមហើយបើសិនជាមនុស្សនឹងអត់មានបុណ្យវិញញាតិញោមអាត្មានិយាយ5នាទីទៀតចប់ទៅកន្លែងណាក៏ដោយក៏គ្មានទេវតាជួយដែរទេវតាជួយនឹងជួយតែអ្នកមានបុណ្យដែរណាកូនចៅប្រុសស្រីទាំងឡាយអញ្ចឹងកូនណាដឹងគុណឪពុកម្ដាយតាន់ខែណាខែបន់សំតរដូវអឺឧទាហរណ៍ថាបើគាត់មកវត្តប្រទៀងដីយើងជូនគាត់មលានអីចឹងទៅហើយបើគាត់ទៅវត្តណាឧទាហរណ៍ទៅវត្តពីញើជូនគាត់ទៅ20,000បានហើយអាហ្នឹងយើងបែងចែកគ្នាជូនគាត់ទៅញាតិញោមមកនិយាយលេងវត្តណាក៏ដោះជូនទៅជូនបច្ច័យជូនអីគាត់តាន់ខែមន់សំតរដូវទេវតាតាមបាច់បាច់ថារិសាហើយមិនបាច់ចាំបាច់តាអូមានគេមកជុំគ្នាបានធ្វើឯងផ្លែគុំឯងខ្ញុំជូន50,000មិនបាច់ទេជូនគាត់ទៅគាត់មានអ្នកណាដឹងក៏ទេវតាជាអ្នកដឹងគេកត់ទុកក្នុងបញ្ជីក្រាំងនេះគេបាត់ទៅហើយតាអូកូននេះបានជូនលួយម៉ែប៉ុណ្ណេះកូននេះបានជូនលួយឪប៉ុណ្ណោះគេតាមបាច់បាច់ថែរក្សារហូតហើយបើថាយើងអត់មានបុណ្យអត់ដែរដឹងគុណម៉ែឪញាតិញោមអ្នកគ្មានបុណ្យគឺទេវតាអត់តាមបាច់បាច់ថែរក្សាទេញាតិញោមនឹងហើយអត់តាមបាច់បាច់ថែរក្សាទេអ្នកដែលគ្មានបុណ្យហ្នឹងគឺពិបាកណាស់អ្នកដែលគ្មានបុណ្យនិយាយទៅគ្មានបុណ្យគឺគ្មានសំណាងហ្មងអ្នកដែលមានសំណាងគឺមានបុណ្យនិយាយដោយខ្លីអ្នកអត់បុណ្យគឺអត់សំណាងអញ្ចឹងហ្មងដូចប្តីប្រពន្ធពីរនាក់អញ្ចឹងមកនិយាយរឿងនឹងតិចទេវតាគេចង់ជួយចង់ជួយប្តីប្រពន្ធពីរនាក់ហ្នឹងឃើញក្រមានឧបនិស្ស័យជាមួយទេវតាមកពីលើមកឃើញថាអូក្រដល់អញ្ចឹងចង់ជួយបរោះស្ត្រីពីរនាក់ហ្នឹងឲ្យមានក៏ហិនថាណែឯងបាច់ជួយទេពីរនាក់ហ្នឹងគ្មានបុណ្យទេអេអត់ទេបងសុំព្រះអង្គបន្តិចសុំព្រះអង្គជួយពីរនាក់ប្តីប្រពន្ធហ្នឹងឯបាត់ឯងមកជួយយើងឯងជួយក៏ជួយទៅប៉ុន្តែយើងថាអ្នកនឹងគ្មានបុណ្យទេឯងបាច់ជួយឲ្យងាប់ទៀតក៏អត់បានដែរមែនញញុំបរោះនោះពីរនាក់នោះប្តីប្រពន្ធនោះរើស៊ីខាងកាប់អស់ហើយដើរកាប់អស់ពីរនាក់ប្តីប្រពន្ធរាល់ថ្ងៃបានតែមកគេហ្នឹងភាសាយើងធម្មតាថាមរស់ហ្នឹងដល់ទេវតាអាណិតពេកនិមិត្តជាមាសញញុំដើរទៅផ្លូវអាផ្លូវខ្លួនឯងធ្លាប់ទៅកាប់អស់នោះដើរទៅនិមិត្តជាមាសគាត់ដើរទៅផ្លូវហ្នឹងទេវតានិមិត្តផ្លូវហ្នឹងដើរទៅផ្លូវផ្សេងស្គុយដើរទៅអត់ទៅដល់ពេលមួយទៀតទេវតាហ្នឹងមកចេះដល់ពេលស្អែកឡើងនិមិត្តមាសនៅផ្លូវអាផ្លូវគាត់ធ្លាប់ដើរទៅផ្លូវណាផ្សេងហ្នឹងនិមិត្តផ្លូវហ្នឹងស្អែកឡើងគាត់ដើរទៅផ្លូវណាស្គុយហ្នឹងទៅញាតិញោមហើយដល់ពេលនេះទេវតាអស់សង្ឃឹមហីមកចេះនិមិត្តផ្លូវនេះដើរទៅផ្លូវនោះនិមិត្តផ្លូវនោះដើរទៅផ្លូវនេះដល់ពេលទេវតាខឹងពេកទេទេវតាចេះខឹងញាតិញោមដល់ទៅពេលចាយដនក្រោយនឹងអត់និមិត្តអីទេនិមិត្តកលែងណាដែលគាត់កាប់អស់កលែងណាកាប់កលែងណានិមិត្តកលែងហ្នឹងហ្មងមានណាញាតិញោមហើយដល់ទៅពេលកាប់ចឹងទៅចំមាសមែនចំមាសតាហ្នឹងដឹងថាអូស្អីគេដូចមាសទាញមកតទាញមកឃើញអាហប់ហ្នឹងទាញមកដល់ពេលទាញមកបើកមើលឃើញមាសមែនញាតិញោមអូសុបាយចិត្តណាពីអ្នកប្តីពុន
បើមើលឃើញមាសកលេសឆ្វេងកលេសស្ដាំអត់មានមនុស្សអូលាក់ទុកយកមាសទៅលាក់ទុកសិនបាយចិត្តអូយអោពីអ្នកតាយាយប្តីពុនហ្នឹងដល់ពេលនេះប្រាប់យាយនឹងឲ្យទៅដាំបាយហ្នឹងឯងទៅដាំបាយឲ្យខ្ញុំតិចមកហើយថ្ងៃហ្នឹងឧទាហរណ៍ថាទៅខ្ចីលុយគេណោះខ្ចីម៉ានខ្ចីទៅធ្វើមហូបឲ្យឆ្ងាញ់ឧទាហរណ៍ថារាល់ថ្ងៃហ្នឹងអំបិលប្រហុកអំបិលប្រហុកចឹងទៅថ្ងៃហ្នឹងតោះទិញសាច់ជ្រូក5គីឡូក៏បានសាច់គោ5គីឡូក៏បានធ្វើមិនឲ្យតែឆ្ងាញ់ឲ្យខ្ញុំយើងអត់ខ្វះទេខ្ចីគេសិនមក100,000ទៅ100,000ក៏20ទៅឧទាហរណ៍ណាខ្ចីគេធ្វើមិនធ្វើមហូបឲ្យខ្ញុំហ្នឹងឲ្យឆ្ងាញ់ដើម្បីយកមកបរិភពមានកម្លាំងលីមាសយកទៅផ្ទះនិយាយហ្នឹងគាត់ឲ្យលុយចឹងសុបាយចឹងទៅខ្ចីគេសិនណាទៅខ្ចីគេធ្វើមហូបហ្នឹងឆ្ងាញ់ណាស់ញាតិញោមអើធ្វើមហូបឆ្ងាញ់ចឹងទៅចាយដនអីគេហៅតែមនុស្សអត់បុណ្យញាតិញោមទៅកើតគណិតឈួតទាំងពីរនាក់ប្រពន្ធហ្នឹងគិតថាអញមានមាសប៉ុណ្ណឹងដែរពេលដែលអញបានមាសមកកឡោហ្នឹងមាសមហូបហ្នឹងតើប្រុសក្មេងណាមិនយកអញហេហើយតាហ្នឹងគិតដូចគ្នាតាហ្នឹងគិតថាអីមាសមានមកកឡោដូចគ្នាមានមាសមហូបដូចគ្នាបើសិនជាអញសម្លាប់យាយហ្នឹងស្រីក្មេងណាមិនយកអញណែគិតយ៉ាងញញយកវិញណែអត់បុណ្យគិតចឹងដល់ទៅពេលមានណាតាហ្នឹងគិតចឹងហើយយកអាចប់ជីកអាចនិចគាត់យកទៅយកកាប់ដីយកទៅកាប់អុសជីកអុសហ្នឹងយកទៅជីកធ្វើគេហៅថាដាវមួយដាវមួយចឹងទៅយកអាឈើចុងហ្នឹងគាត់យកអាឈើមួយហ្នឹងធ្វើស្រួចហើយគាត់ដំនៅអាដីហ្នឹងឲ្យស្រួចហើយអត់ឲ្យយាយនឹងដឹងទេអត់ឲ្យយាយនឹងដឹងទេធ្វើបែបដូចដាវចឹងឲ្យអាផ្លូវយាយនឹងដើរមកចឹងគាត់ធ្វើរបៀបដូចដាវហើយមានឈើជ្រុងមួយឈើស្រួចមួយដល់ទៅពេលចាយដនយាយហ្នឹងក៏គិតអញ្ចឹងតាហ្នឹងក៏គិតអញ្ចឹងតាហ្នឹងគិតអញ្ចឹងមានគណិតធ្វើដាវដាក់ឈើស្រួចដល់ទៅពេលយាយហ្នឹងគាត់គិតគាត់ដាក់ថ្នាំអង់ត្រីននៅក្នុងបាយហ្នឹងញាតិញោមគាត់ថាបើអញដាក់ថ្នាំអង់ត្រីននៅក្នុងបាយសំណរហ្នឹងតាហ្នឹងហូបទៅតែ5នាទីគឺដាច់ខ្យល់ឬក៏10នាទីយ៉ាងយូរ10នាទីមានណាញាតិញោមហើយដល់ដើរមកយាយនឹងស្លាប់មុនយាយនឹងស្លាប់មុនដើរមកមានណាអាឡ័យទៅសុបាយចិត្តទូលនេះទូលបាយសឡហ្នឹងអាឡ័យកដោអញបានមាសមកកឡហ្នឹងហើយប្រុសក្មេងណាមិនយកអញហ្នឹងហើយចង់យកប្រុសក្មេងណាក៏បានដែរមានមាសមកកឡហើយអាឡ័យទៅសុបាយចុះសុបាយឡើងជ្រៀងផងឲ្យផងដើរមកជន់ណាអណ្ដៅហ្នឹងជង់ពោះហ្នឹងធ្លាយក៏ស្លាប់ទៅយាយហ្នឹងមើលយាយពេលហ្នឹងមុខដូចយាយហ្នឹងអូមុខដូចជាព្រំហ្នឹងស្លាប់ទៅដល់តាហ្នឹងឃើញយាយនឹងស្លាប់ហើយសុបាយជ្រូសុបាយខំប្រឹងញាតិញោមខំប្រឹងហូបបាយឲ្យមានកម្លាំងអាងយើងវាទៅផ្ទះដល់ទៅពេលខំប្រឹងហូបទៅមានណាអាអង្គ្រីនចូលទៅក្នុងពោះណាអាថ្នាំពុលហ្នឹងប្រហែល5នាទីទៅ10នាទីបកាច់តូងដួលព្រុសហើយមុខដល់អាចារ្យងុយហ្នឹងចឹងហ្នឹងហើយដល់ចឹងមានណាញាតិញោមគិតមើលទីបំផុតមាសមកហប់ហ្នឹងអត់បានទាំងអស់ប្តីក៏ស្លាប់ប្រពន្ធក៏ស្លាប់មាសហ្នឹងដឹងមិនញាតិញោមទេវតាគេនិមិត្តយកទៅវិញទៅបានទៅធ្វើមុខអេសម៉េសដាក់បើអិនបើអិនថាម៉េចជឿនៅព្រះអង្គជឿចឹងបានថាមិនចេះតែមានមិនចេះតែបានដោយឥតហេតុផលទេណាញាតិញោមហ្នឹងហើយឃើញញាតិញោមរើស៊ីមានបានហ្នឹងមិនបានទេថា
ចេះតែមានចេះតែបានមែនទេវារួមសំពីអតីតបូករួមជាមួយនឹងបុណ្យបច្ចុប្បន្នផងបុណ្យពីអតីតបូករួមជាមួយបុណ្យបច្ចុប្បន្នបុណ្យបូកបុណ្យទៅជាមហាបុណ្យដល់តែពេលយើងមានបុណ្យហើយធ្វើអីក៏បានដែរដល់តែពេលយើងអត់បុណ្យធ្វើអីក៏អត់កើតដែរញាតិញោមនឹងឲ្យធ្វើអីក៏អត់កើតដែរអញ្ចឹងបានអាត្មាចង់សម្រាប់ពើញាតិញោមជាចង់ក្រោយថាខំប្រឹងចុះខំប្រឹងធ្វើបុណ្យទាំងអស់គ្នាញាតិញោមណារក្សាសិលក៏ចេះតែរក្សាទៅហើយខំប្រឹងធ្វើបុណ្យបត់មានអីទេមកទឹកដាក់បាត់លោកម្ដងផងផ្ដាំញាតិញោមពុទ្ធបរិស័ទទាំងអស់ផ្ដាំដល់អ្នកហុបបបគ្រឿងផងហ្នឹងហើយអាសាដាក់បាត់លោកបន្តិចហើយប្រវត្តិណាផ្សេងអីទេប្រវត្តិប្រទេសដីគ្រាន់តែលឺមេក្រូអានឹងដាក់ទៅហើយថាលឺសម្លេងមកចេញមកឲ្យស្រូតមកបើមិនចេញមកទេអាហៅទៅតែចេញណាសង្ហាមបាត់ទ្វាក្តៅក្រហាយផុតអាពេលលោកទៅដល់មុខទាំងធ្វើបាត់ទ្វាអីវ៉ាន់ក្តៅទៅចង់ថ្ងៃណាមួយទៅមើលឲ្យទៅជួបអញ្ចឹងក្រោយទៅមើលមានឪឡឹកអីអត់ឲ្យកូនសិស្សយកទៅណានេះយកទុក4 5ផ្លែហ្មងមើលទៅទៅដល់មុខផ្ទះយាយណាឃើញទៅបាត់ទ្វាគប់ឪឡឹកចូលទៅហ្មងនឹងអត់បែកចាយពេញមុខផ្ទះហ្នឹងពកែពេញលោកបាត់ទ្វាម៉ាក់ដងអីហ្នឹងហើយមកយាយលេងទេញាតិញោមពេលខ្លះសុភីវាខុសគ្នាញាតិញោមមានក៏មានទៅបើអត់មានទេក៏អត់ទៅស្មាមិនខាត់អីទេបើគាត់ថាវាគ្មានទៅអស់អីទេញាតិញោមណាបាយមួយវើចសម្លមួយចានហើយវាថាអត់មានទេបច្ច័យ1000អីចឹងទៅអានេះនិយាយត្រង់មិនចាំបាច់យកអស់ឲ្យច្រើនទេយើងសំទៅញាតិញោមហ្នឹងហើយមិនប្រកាសថាយើងធ្វើតិចបានតិចមែនទេបើយើងធ្វើតិចយើងចេះកលិចបានច្រើនសុបាយចិត្តទៅញាតិញោមជួបប្រសងឧទាហរណ៍ថាអូប្រសងវត្តប្រទេសដីអូប្រសងវត្តប្រទេសដីមុនបាត់បាទមានតែ1000ចេញមកថ្វាយគុំញ៉ឹងអញ្ញែតិគុំកណាសុំដាក់បាត1000អាត្មាសុបាយចិត្តណាគឺញាតិញោមមកមុខត្រីកមុខអីហ្នឹងក្តៅក្រហាយបំផុតអាពេលឆ្លោះគ្នាប្តីប្រពន្ធឯងហ្នឹងឃើញលោកទៅដល់ចេញមកដាក់បាត់មុខកញ្ញូវអាត្មាសុខភ័យបានមុខកញ្ញូវឆ្លោះគ្នាមិញហើយឆ្លោះគ្នាឆ្លោះទៅឆ្លោះប្តីប្រពន្ធឯងទៅឃើញលោកឲ្យញុំសិនអត់ទេចាំលោកទៅហួចាំឆ្លោះគ្នាទៀតនឹងហើយអញ្ចឹងបានថាយើងធ្វើបុណ្យគេហៅថាធ្វើបុណ្យមុខឲ្យស្អាតគេហៅអីធ្វើបុណ្យមុខធូរស៊ីអើធ្វើបុណ្យមុខធ្វើបុណ្យមុខខឹងរស៊ីអីរស៊ីខាតអីធ្វើបុណ្យមុខខឹងរស៊ីខាតធ្វើបុណ្យមុខស្អាតរស៊ីធូរមិញនោះប៉ុន្មានបានន័យថាអញ្ចឹងគេបានថាយើងអានេះគាត់តែពាក្យគេនិយាយទេប៉ុន្តែបើយើងសំខាន់យើងខំប្រឹងធ្វើបុណ្យធ្វើទានឲ្យបានច្រើនទៅព្រោះបុណ្យកុសលមិនចេះតែធ្វើបានទេតោះតែយើងកើតមកជាមនុស្សដែរហើយបើសិនជាយើងកើតជាសត្វទេរឆានក៏ធ្វើបុណ្យកើតឲ្យញាតិញោមនេះទៅក្រោយខ្នងអាត្មានេះនេះឃើញស្រាប់ហើយបាទនេះវាចេះស្ដាប់ធម៌ណាឆ្កែអាត្មានេះឆ្កែដាក់យាយនៅអាមេរិកហ៎បើលុំនេះឆ្កែនេះមានប្រាក់ខែហ៎មួយខែកាលមុនមួយខែ150ណាដល់ពេលសេដ្ឋកិច្ចធ្លាក់ទៅ7តាម100ម៉ែបានឥឡូវនេះព្រោះកាល4ខែអីប្រកាសមុនអត់ទេកាលមុនមករហូតមួយខែដល់មកអើអញ្ចឹងគឺថាប៉ុណ្្នឹងចោះញាតិញោមជាទីបញ្ចប់គាត់ឲ្យសុំបញ្ជាក់ថាធ្វើបុណ្យជូនចំពោះអ្នកស្លាប់យើងធ្វើចំពោះអ្នកមានសិលហើយអត់ទើសទៅខ្លួនឯងចូលមកប្រគល់ឲ្យគៀកគៀកឲ្យត្រូវហត្ថបាសអត់ទើសដល់អ្នកស្លាប់ទៅអានោះបានហើយហើយអ្នកដែលស្លាប់ទៅពេលខ្លះក៏ពិបាកដែរបើសិនជាស្លាប់ទៅទៅកើតនៅក្នុងប្រែទាំងឡាយ3ពួក
មានភពបាសេកវណ្ណប្រែតបរតតោបជីវកប្រែតនេះជាមតនហេកប្រែតអានឹងបានទទួលតែបើសិនជាស្លាប់ទៅទៅកោតជាទេវតាអានឹងក៏ទទួលអត់បានដែរតែកោតជាមនុស្សក៏ទទួលអត់បានទៅធ្លាក់ទៅក្នុងនរកជើងពីក៏ទទួលអត់បានដែរអញ្ចឹងបានថ្មចាំប្រែប្រាំញាតិញោមថាធ្វើខំប្រឹងធ្វើបុណ្យធ្វើទានឲ្យបានច្រើនទៅបើសិនអន់បំផុតស្លាប់ទៅឲ្យបានទៅកោតនៅក្នុងផ្នែកប្រែត3ពួកហ្នឹងក៏ល្អដែរគ្រាន់តែញាតិធ្វើបុណ្យឧទ្ទិសទៅគឺទទួលបានហ្មងហើយបើថាស្លាប់ទៅទៅកើតខុសអំពីប្រែត3ពួកហ្នឹងពិបាកឲ្យទទួលនៅទីយទាននឹងទៀតពិបាកទទួលនៅទីយវធោនឹងទៀតញាតិញោមពុទ្ធបរិស័ទទាំងឡាយអញ្ចឹងប៉ុណ្្នឹងចុះពធទេសនាអាត្មាភាពមិនបន្តអីទៀតទេគ្រាន់តែចង់បញ្ជាក់ប្រាប់ញាតិញោមពុទ្ធបរិស័ទទាំងឡាយថាពេលព្រះសង្ឃសុំឲ្យសិលមកសុំសិលជាមួយព្រះសង្ឃហើយពេលដែលសុំសិលហើយយើងចូលមកប្រគៀនដោយខ្លួនឯងហើយអត់ទឹះបើយើងអត់ចេះភាសាបាលីទេគ្រាន់តែថាសុំលោកឪពុកលីហាវនៅលោកឪពុកលីហាវមកទទួលបុណ្យអំពីកូនមកទទួលបុណ្យអំពីខ្ញុំជាភរិយាមកទទួលបុណ្យអំពីខ្ញុំជាប្អូនជាក្មួយអីចឹងទៅអាហ្នឹងគឺគាត់បានទទួលហើយហើយបើថាយើងធ្វើបុណ្យហើយយើងអត់បានអតិថិអានឹងក៏អត់ដែរញាតិញោមពុទ្ធបរិស័ទទាំងឡាយសូមអនុមោទនាមិនបកអីវែងឆ្ងាយទេសូមបញ្ចប់មុននឹងបញ្ចប់ពធទេសនាក៏សូមជូនពរពួកញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសម្ចាស់ផ្ដោតទីប្រធានអ្នកផ្ដោតបុណ្យជូនបុណ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងអ្នកដែលភពបរអ្នកដែលអត់ទាន់ភពបរចុងភៅជូនបងទាំងអស់គ្នាទទួលចំណែកបុណ្យបានស្មើស្មើជាមួយអាត្មាខំប្រឹងសម្ដែងពធចិត្តកន្លះម៉ោងនេះឥតិតាំងបតាំងកមហង្កបមេវៈសម្មយតុសេចក្តីតាំងចិត្តប្រាថ្នាយន្តាយន្តានោះសូមឲ្យបានសម្ដែងដូចសេចក្តីបំណងបងប្រាថ្នាក្បីគ្លៀងគ្លាតខ្លាយទៅជាបការៈដងតែឡើយសូមអនុមោទនាការចូលរួមសម្ដែងពធទេសនាក្នុងឱកាសនេះក៏សន្និបាតចប់ដោយសង្ខេបប៉ុណ្ណេះឯវាងតោហានាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះព្រត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាំងសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាំងអត់នៅតូននោះដល់ខ្ញុំព្រះករុណាសូមបវណ្ណា